កុំគិតច្រើនពេកអី នាំតែស្មុគស្មាញ រឿងណាហួសហើយ ឲ្យវាហួសទៅចុះ ហើយរឿងណាដែលមិនទាន់មកដល់ ក៏កុំបារម្ភពេកអី ប្រឹងឲ្យអស់ពីលទ្ធភាពនៅថ្ងៃនេះឲ្យហើយ ថ្ងៃស្អែកទុកឲ្យកម្មជាអ្នកចាត់ចែងទៅចុះ បើល្អពូជណានឹងបានផលនោះត្រឡប់មកវិញ បុគ្គលសាងកម្មណា នឹងទទួលបានផលនៃកម្មនោះត្រឡប់មកវិញមិនខាន ត្រង់ចិត្តជ្រះថ្លាចំពោះគុណរបស់ព្រះពុទ្ធ ព្រះពុទ្ធជាអ្នកបង្ហាញផ្លូវទៅកាន់សេចក្តីសុខ មិនមែនជារោងចក្រផលិតសុខឲ្យអ្នកមកសុំទេ ពេលដែលអ្នកត្រូវសម្រាកពីការងារខ្លះ បន្ថយសម្ពាធខ្លះ មានពេលសម្រាកឲ្យបានគ្រប់គ្រាន់ ហូបឲ្យបានត្រឹមត្រូវ គេងឲ្យសមល្មម បើអម្រែកធ្ងន់ពេក អ្នកត្រូវចោលរបស់មិនសំខាន់ចេញខ្លះ ទើបបានស្រាលខ្លួន ហើយធ្វើដំណើរបានឆ្ងាយ យ៉ាងណាមិញ បើចង់ឲ្យចិត្តបានធូរស្រាល អ្នកត្រូវតែបោះចោលរឿងខ្លះដែលមិនសំខាន់ចេញពីចិត្ត រៀនដោះលែងខ្លួនអ្នកពីអតីតកាល រឿងណាហួសហើយឲ្យវាហួសទៅចុះ កុំសូវក្រឡេកមើលវាច្រើនពេក មានស្មារតីទាញចិត្តឲ្យមកគិតរឿងល្អៗ រឿងបច្ចុប្បន្ន រឿងដែលត្រូវធ្វើពេលនេះ រឿងចាស់ឲ្យវាចប់ទៅចុះ ខ្មោចកប់ហើយកុំគោះមកហិតអី អ្នកអាចចាប់ផ្ដើមសារជាថ្មី គ្មានអ្វីត្រូវស្ដាយ ហើយក៏គ្មានអ្វីត្រូវខ្មាស់អៀនដែរ ហើយកុំសូវខ្វល់ខ្វាយនឹងពាក្យសម្ដីគេច្រើនពេក អ្នកជាអ្នកទទួលខុសត្រូវលើជីវិតអ្នក អនាគតនឹងអាចប្រសើរបើអ្នកប្រឹងប្រែងក្នុងថ្ងៃនេះ សូមផ្ដាំដល់អ្នកមានវិបត្តិទាំងឡាយថា បើខូចចិត្ត ហាមហូបគ្រឿងស្រវឹង ឬប្រើគ្រឿងញៀន វាជួយរុញអ្នកឲ្យធ្លាក់ទៅកាន់តែជ្រៅ រហូតហៅលែងឮ ធ្វើឲ្យហើយ បើត្រូវធ្វើអី ត្រូវធ្វើឲ្យហើយ កុំចាំថ្ងៃស្អែក អ្នកទុកការងារចោល មិនជោគជ័យក្នុងជីវិតទេ ប្រឹងរៀនយកចំណេះ ប្រឹងរកទ្រព្យចិញ្ចឹមជីវិត ប្រឹងសាងល្អទុកជាកំណប់បុណ្យ ធ្វើល្អថ្ងៃនេះឲ្យហើយ កុំចាំថ្ងៃស្អែក ព្រោះថាជីវិតមិនទៀងទេ មិនដឹងថារស់បានប៉ុន្មានឡើយ មានអ្នកស្លាប់ពីក្មេងច្រើនណាស់ ទាំងដែលមិនបានធ្វើបុណ្យអ្វីសោះ ទាន់មានជីវិតនៅ ត្រូវចេះធ្វើទាន រក្សាសីល គោរពមាតាបិតា ស្ដាប់ធម៌អាចម្រើនបញ្ញា អ្នកនឹងបានសុខ ទាំងក្នុងបច្ចុប្បន្ន ទាំងក្នុងបរលោក ទុកច្រើន បើអ្នកស្រឡាញ់ខ្លាំង ហួងហែងខ្លាំងពេលបាត់បង់ទុក្ខក៏ខ្លាំងដែរម្យ៉ាងទៀតបើអ្នកចង់បានច្រើនឬក៏សង្ឃឹមខ្លាំងពេកពេលមិនបានដូចចិត្តទុក្ខក៏ច្រើនដែរដើម្បីកាត់បន្ថយសេចក្តីទុក្ខអ្នកត្រូវតែរៀនកាត់បន្ថយការប្រកាន់ហួងហែងខ្លះគេមិនចេះតែធ្វើត្រូវចិត្តយើងរហូតទេអ្វីៗមិនចេះតែបានដូចចិត្តចង់រហូតឡើយត្រូវដឹងថាក្នុងជីវិតនេះពេលខ្លះបានដូចបំណងពេលខ្លះមិនបានដូចបំណងជារឿងធម្មតាហើយបើស្រឡាញ់ក៏ស្រឡាញ់ចុះតែកុំភ្លេចថាអ្វីៗនឹងត្រូវប្រែប្រួលជាធម្មតាថ្ងៃនេះជួបថ្ងៃស្អែកអាចព្រាត់គ្មាននរណាខាត់បានឡើយកុំហួងហែងពេកអីម្យ៉ាងទៀតបើសង្ឃឹមក៏សង្ឃឹមចុះហើយប្រឹងឲ្យអស់ពីសមត្ថភាពទៅតែបើលទ្ធផលបានយ៉ាងណាក៏ត្រូវតែហ៊ានទទួលត្រូវតែហ៊ានប្រឈមកុំមួម៉ៅពេកអីបើខុសកែទៅកុំស្មុគពេកជីវិតគឺចឹងឯងទីពឹងចំណេះដើម្បីរកទ្រព្យពឹងទ្រព្យដើម្បីចិញ្ចឹមជីវិតពឹងគ្រួសារដើម្បីបានភាពកក់ក្ដៅពឹងកល្យាណមិត្តដើម្បីរកផ្លូវត្រូវពឹងមេត្តាដើម្បីលះកំហឹងពឹងសិលដើម្បីលះកម្មពៀរវេ